ពេលដែលខ្ញុំពិភាក្សាម្ដងម្ដងខ្ញុំមិនដែលគិតថាខ្ញុំនឹងនៅមានជីវិតទេខ្ញុំធ្លាប់និយាយណាគឺពួកគាត់យើងពិភាក្សានៅក្នុងទ្រង់ខ្លាទ្រង់ត្រីឆ្លាមទ្រង់តោគេខំយើងថ្ងៃណាក៏បានប៉ុន្តែបើសិនជាយើងម្នាក់ម្នាក់នាំគ្នាខ្លាចមិនផ្ដាល់គំរូដល់យុវជនជំនាន់ក្រោយទេយើងគ្មានឱកាសនឹងទ្រោះថ្លាយផ្លូវប្រជាធិបតេយ្យទេបាទ